អ្នកអន្តលិខេអ្នកសមុទ្ទមច្ឆេអ្នកបបតានឹងវិវរង្គវេសំជាដើមនឹងថាទោះជាបុគ្គលទៅតាមអាកាសទៅក្នុងមហាសមុទ្រឬក៏ទៅនៅគូហាភ្នំណាឈ្មោះថាទីនៅណាមួយនៅលើភពផែនដីនេះដែលរួចផុតពីសេចក្តីស្លាប់មិនមានហ្នឹងហើយអាត្មាជាជិះយន្តហោះតំណេះតំណោះហ្នឹងជាតកោតអ្នកវិទ្យាសាស្ត្រប៉ុន្តែតោះម្យ៉ាងហោះឲ្យផុតពីអាស្លាប់ហ្នឹងអត់រួចហោះតើណាក៏មិនរួចហ្នឹងហើយអញ្ចឹងបានទោះបីជាទៅដល់កន្លែងណាកន្លែងណាឃើញទីល្អយ៉ាងណាទីនោះកន្លែងនោះក៏សិតតែតាំងនៅក្នុងត្រៃលក្ខធម៌គឺអនិច្ចំទុក្ខំអនត្តានៅតែឃើញលំអពធរនឹងដែលមិនមានសេចក្តីល្អណាឲ្យលើសពីសេចក្តីពិតនឹងទៀតទេហ្នឹងហើយដូច្នេះញាតិញោមក៏បានឃើញសកម្មភាពថ្មទៅអឺរ៉ុបដែរមែនទេហ្នឹងហើយទោះបីជាបានទៅជួបអ្នកណាទៅកន្លែងណាតែថ្មនឹកពពុទ្ធជនិតហ្នឹងហើយអត់ឃើញថាមានអ្វីដែលលើសការពិតហ្នឹងឯងហ្នឹងឯងការពិតនៅតែជាការពិតដែលមិនអាចបកកាយបានហើយនៅតែមានសេចក្តីពេញចិត្តក្នុងការលើកយកនៅសេចក្តីពិតដែលបង្រៀនដោយព្រះសម្មាសម្ពុទ្ធហ្នឹងប្រាប់មនុស្សនៅលើលោកហ្នឹងដោយมันមានការខ្មាស់អៀនឬក៏អៀនអន់ថាយើងមកពីសាសនាតូចឬក៏មកពីណាក៏ដោយប៉ុន្តែសេចក្តីពិតហ្នឹងនៅតែឆ្ងាញ់ជានិច្ចអាត្មានឹកឃើញកាលដែលមកអូស្ត្រាលីនឹងដំបូងដែលលោកយូហុនបានមានប្រសាសន៍ពីខ្លួនលោកផ្ទាល់ហ្នឹងមកដំបូងគេសុំឲ្យដូរឈ្មោះដើម្បីឲ្យងាយគេហៅហើយសនុករួការងារធ្វើទៀតអាចាំបានលោកនិយាយថាកាលនោះយើងទៅតែងើបពីពលពតមកអីបាត់បងអ្វីអ្វីសពគ្រប់អស់ហើយនៅសល់តែឈ្មោះម៉ែដាក់ឲ្យហើយបើក្រាន់តែរសារឈ្មោះនៅមិនរាប់អានខ្ញុំអានឹងមិនដឹងធ្វើម៉េចដែរហ្នឹងហើយប៉ុន្តែអត់ចាំបាច់ដូរឈ្មោះការងារនៅទៅធ្វើជាប់មេឡើងប្រហែល10ណោះ5ដងហ្នឹងហើយអញ្ចឹងបានថាឲ្យតែយើងមានខ្លួនឯងពិតប្រាកដ
តូចក៏ដោយមកពីណាក៏ដោយឲ្យតែមានខ្លួនឯងពិតប្រាកដមនុស្សយើងសំខាន់លើការងារទេមិនសំខាន់លើក្នុងនាមជាអីទេចំណុចត្រង់នេះអាត្មាគ្រប់គ្រងហើយអាត្មាខ្លួនឯងផ្ទាល់ក៏អញ្ចឹងទៅដល់ណាក៏អត់ចោលពាក្យថា from Cambodia ដែរហ្នឹងហើយពីព្រោះការរក្សានៅអត្តសញ្ញាណរបស់យើងឈ្មោះថាជាកតញ្ញុតាជួនណាគឺជាភាពកតញ្ញូមួយប៉ុន្តែភាពកតញ្ញូនេះវារៀងធំធេងបន្តិចហើយបើមានគំនិតខ្មាស់គេថាមិនចង់ហ៊ានប្រាប់គេថាមកពីណាអានឹងស្មើនឹងភាពប្រមិលគុណចឹងមែនទេហ្នឹងហើយដូចឥឡូវយើងប្រៀបជាមួយនឹងគ្រួសារតូចចោះឧទាហរណ៍ថាយើងកើតនៅក្នុងត្រកូលអ្នកស្រែអ្នកចកាអ្នកក្រអីចឹងទៅស្រាប់តែយើងមកទីក្រុងភ្នំពេញឧទាហរណ៍មកទីក្រុងគេសួរប្រវត្តិថាមានគ្រួសារជាអីចឹងទៅស្រាប់តែកុហកគេថាយើងមកពីត្រកូលអភិជនអីចឹងនិយាយប៉ុណ្ណឹងស្មើនឹងអកតញ្ញូឯបំបត្តិតកោខ្លួនឯងបាត់ហើយហ្នឹងព្រោះធ្លាប់មានណាធ្លាប់មានអាស្គាល់ក្មេងក្មេងខ្លះឪពុកម្ដាយគាត់ធ្វើស្រែធ្វើចការអីចឹងដល់ពេលស្រឡាញ់ស្រីតាកទួងមានសង្សារអីទៅកុហកគេថាខ្លួនជាកូនអ្នកមានមានប៉ាមានម៉ាក់អីចឹងណាគេនិយាយសត្វប៉ាសត្វម៉ាក់អីចឹងតែពិតយើងហៅឪម៉ែអីធម្មតាទេទៅកុហកគេថាមកពីតកូលអ្នកមានយើងគ្រាន់តែចង់ឲ្យគេទទួលស្គាល់យើងថាយើងជាកូនអ្នកមានប៉ុន្តែយើងទៅបំភ្លេចធាតដើមរបស់យើងជាតកូលអ្នកស្រែហ្នឹងគឺជាភាពអកតញ្ញូដូចគ្នាដែរយើងទៅប្រទេសផ្សេងៗមកកាន់អូស្ត្រាលីឬក៏ទៅណាមកណីបើសិនបើយើងនៅតែចងចិត្តគំនិតថាមិនចង់ឲ្យគេស្គាល់ថាជាខ្មែរស្មើនឹងអកតញ្ញូស្មើនឹងរំលាយជាតិសាសន៍របស់យើងខ្មែរគិតថាភាពថ្លៃថ្នូររបស់មនុស្សមិនមែនរឿងដូររូបភាពខាងក្រៅទេភាពថ្លៃថ្នូររបស់មនុស្សពិតប្រាកដគឺនៅលើការងាររបស់យើងអញ្ចឹងបានជាព្រះបរមគ្រូព្រះអង្គត្រាស់ច្បាស់ណាស់ថាសត្វសៅម៉ងព្រោះចិត្តសៅម៉ងសត្វបរិសុទ្ធព្រោះចិត្តបរិសុទ្ធនៅក្នុងសម័យពុទ្ធកាលមានការប្រកាន់ថាមានតែត្រកូលព្រាមទេដែលជាត្រកូលខ្ពង់ខ្ពស់អាចសម្រេចកិច្ចការងារច្រើនព្រោះជាត្រកូលដែលកើតពីប្រអស់របស់ប្រព្រំរីឯត្រកូលដតីដូចជាចន្ទឌីលជាដើមនឹងជាត្រកូលថោកទាបក
ើតពីរោមជើងរបស់ព្រះព្រំដូច្នេះនៅក្នុងភាពជាតកូលចន្ទដៀលនេះមិនថ្លៃថ្នូរគេអត់រាប់រយហើយមិនអាចធ្វើកិច្ចការងារអ្វីឲ្យសម្រេចល្អបាននេះគេប្រកាន់អញ្ចឹងជីវណ្ណៈនៅក្នុងឥណ្ឌាមានរហូតដល់សពថ្ងៃនេះនៅក្នុងចំណុចនេះព្រះអង្គសួរចំពោះព្រាហ្មណ៍ម្នាក់ដែលមានទិដ្ឋិបែបនោះប្រកាន់បែបនោះថាមនាលព្រាហ្មណ៍តថាគតលើកឧទាហរណ៍នៅពេលដែលយើងចង់ដាំបាយតើមានតែអស់កគីឬក៏អស់ដែលឈើខ្លឹមទៅយកមកចំអិនបាយបានឬក៏ឈើធម្មតាឬក៏ដោយហើយទៅអាចគោក្រៀមដុតចំអិនបាយបានដែរហ្នឹងហើយព្រាមថាទេបើត្រឹមតែមកដាំបាយភ្លើងអីក៏ដាំបានដែរហ្នឹងហើយញាតិញោមដែលដុតអាចគោឯងអាចគោក្រៀមហ្នឹងហើយអាចគោក្រៀមអាត្មាដើររើសណាយកទៅដុតហ្នឹងហើយគាត់ចេះយល់ចឹងដែរចឹងបានព្រះអង្គថាវត្ថុបំណងយើងចង់បានភ្លើងទេវាអត់សំខាន់ថាភ្លើងឆេះពីអីឯងសំខាន់ថាភ្លើងហ្នឹងអាចចំអិនបាយបានឬអត់ព្រាមទទួលថាបានបើត្រឹមតែមកដាំបាយហ្នឹងវាបានថាដូចគ្នាមនុស្សយើងមិនសំខាន់ថាតកូលអីឯងសំខាន់ទៅលើសកម្មភាពរបស់បុគ្គលនោះតើប្រព្រឹត្តត្រូវឬអត់អញ្ចឹងឲ្យតែមានការគិតត្រូវធ្វើត្រូវនិយាយត្រូវកើតជាប្រយោជន៍ត្រូវវាអត់សំខាន់ថាមកពីត្រកូលណាទេធាតពិតត្រកូលកាន់តែទៀបត្រកូលកាន់តែអន់ក៏ប៉ុន្តែបើមនុស្សនោះអាចព្យាយាមរំដោះខ្លួនឯងចេញពីភាពលំបាកនោះដូចជាមិនមានអីអន់ផងគឺកាន់តែប្រសើរឡើងទៀតគេឈ្មោះកាន់តែល្អឡើងទៀតអាត្មាគិតអញ្ចឹងឧទាហរណ៍ដូចជា Bill Gates ក៏អត់លះមានលក្ខប្រវត្តិគាត់ផងមានពេលមួយគាត់ទៅក្នុង restaurant ទៅជាមួយគ្រួសារគាត់ហើយនឹងកូនគាត់នៅពេលដែលហូបពិសាអីហើយគាត់ឲ្យ tip ទៅអ្នករត់តុកហ្នឹង5ដុល្លារហ្នឹងហើយស្រាប់តែអ្នករត់តុកហ្នឹងមើលមុខគាត់មើលមុខលែងគាត់សួរថាមានបញ្ហាអីហ៎ថាអត់មានបញ្ហាអីប៉ុន្តែខ្ញុំឆ្ងល់ឆ្ងល់ថាម៉េចឆ្ងល់ថាលោកក្រែង Bill Gates មហាសេដ្ឋីពិភពលោកហ៎ថាត្រូវហ៎ខ្ញុំឆ្ងល់ថាលោកជាមហាសេដ្ឋីឲ្យខ្ញុំតែ5ដុល្លារដល់កូនរបស់លោកឲ្យខ្ញុំ500គាត់ថាវាអត់ចម្លែកទេព្រោះអាម្នាក់នឹងវាកូនមហាសេដ្ឋីតែខ្ញុំជាកូនអ្នកកាប់អស់លក់មានន័យថាគាត់ប្រវត្តិគាត់ពីដើមគឺជាអ្នកក្រខ្សត់ម្ដាយគាត់កាប់អស់លក់ទេសួរថាមនុស្សដែលមានសេចក្តីព្យាយាមអត់លាក់ប្រវត្តិវាកាន់តែថ្មគិតថាកាន់តែមានភាពអស្ចារ្យទៅវិញមែនទេគឺមនុស្សបានកែប្រែពីភាពតទេនមស្ការពីភាពតទេរហូតខ្លាយទៅជាអញ្ចឹងអាគិតថាវាកាន់តែមានភាពអស្ចារ្យជាងអ្នកដែលមានទ្រព្យសម្បត្តិស្រាប់តកោគង់ពោះស្រាប់ទៅទៀតហ្នឹងហើយអញ្ចឹងបានអាសរសើរដោយក្មេងម្នាក់អា
អឺជាចរិតលក្ខណៈតខ្លួនយ៉ាងម៉េចទៀតអាត្មាមិនដឹងតែប៉ុន្តែអាត្មាឃើញភាពតស៊ូរបស់គាត់ឃើញវីដេអូគាត់ថ្ងៃមុនដូចឈ្មោះប៊ុនយ៉ានគាត់នឹងដូចជាជនជាតិភាគតិចឯងតែគាត់អត់បានលក្ខប្រវត្តិខ្លួនឯងឯងគាត់តស៊ូយ៉ាងម៉េចយ៉ាងម៉េចរៀនរហូតដល់ចប់របស់គាត់ស្មានថាការមិនលក្ខប្រវត្តិខ្លួនឯងហើយព្យាយាមតស៊ូរបៀបនេះគឺកាន់តែថ្លៃថ្នូរទៅវិញទេធម្មកថាថ្ងៃនេះស្មានគ្រាន់តែចង់រំលឹកដាស់តឿនប្រជាពលរដ្ឋខ្មែរយើងថាយើងមិនមែនអន់ព្រោះពូជអម្បូរទេយើងមិនមែនអន់ព្រោះពូជជាខ្មែរទេតែយើងនឹងអន់ព្រោះអំពើដែលមិនល្អរបស់យើងប៉ុណ្ណោះដូច្នេះពូជអម្បូរមកពីណាមិនសំខាន់សំខាន់គឺឲ្យតម្លៃទៅលើការខិតខំប្រឹងប្រែងទៅលើការប្រព្រឹត្តហ្នឹងហើយមានរឿងជាឧទាហរណ៍ច្រើនក្នុងសម័យពុទ្ធកាលដែលមនុស្សភ្លេចធាតុដើមរៀនមកពីណាមិនប្រាប់ថារៀនមកពីណាហ្នឹងព្រះអង្គបានសម្ដែងបញ្ជាក់ច្រើនបងដូច្នេះមកជីវិតហ្នឹងអាត្មាមិនមានការអអន់ខ្មាស់ពិភពលោកដោយនិយាយប្រាប់គេថា I'm from Cambodia Cambodia មិនអ្នកយល់យ៉ាងម៉េចមិនសំខាន់សំខាន់យើងត្រូវតែធ្វើកិច្ចការងាររបស់យើងឲ្យបានល្អណាហើយតម្លៃរបស់យើងវានៅលើកិច្ចការងាររបស់យើងនោះមិនចាំបាច់ដូរឈ្មោះទៅជាអីទៅប្រសើរនោះទេនឹងអាត្មាប្រពន្ធដើមប៉ុណ្ណឹងញាតិញោមឯកភាពអញ្ចឹងឯងឯកភាពអញ្ចឹងឯងខ្មាស់គេទេគាត់ទៅប្រាប់គេថាខ្មែរប៉ុណ្ណឹងខ្មាស់អត់មានខ្មាស់គេអត់ហ្នឹងតែបើថាយើងធ្វើអីមិនកើតអាហ្នឹងបានខ្មាស់គេមែនទេយើងអត់ប្រយោជន៍ទៅធ្វើអំពើទុច្ចរិតទៅធ្វើអំពើអាក្រក់នំរឿងនំរាវដល់គេគេថាអ្នកអាខ្មែរអញ្ចឹងអាហ្នឹងខ្មាស់គេខ្មាស់គេព្រោះខ្មែរថាអត់ទេមកពីអំពើអាក្រក់ដែលយើងធ្វើតែប៉ុណ្ណោះនឹងអញ្ចឹងអញ្ចឹងមកប្រົບដើមប៉ុណ្ណឹងឯងចង់និមន្តប្រធារៈមានធារៈនិកាបន្តិចអឺបកាយមិញប៉ុណ្ណឹងចំណាំមុនម្ដងទៀតដោយសារអឺញាតិញោមចង់ស្ដាប់ឬប្រធារៈនិកាបដិជ្ជគុណមិញមានអ្នកប្រាប់ថាចង់ស្ដាប់ណែអត់ទេគាត់ចង់ស្ដាប់អឺទាំងពីរអង្គហ្នឹងតោះហ្នឹងហើយប៉ិនអឺបដិជគុណនរិនថងហៅរហស្សនាមហៅថាលោកតាសុចមុនណែមុនទេអឺមកមានរយៈពេលប្រមាណហើយក្នុងបេសកកម្មអីហើយគង់នៅឯណាអឺមានអីរៀបរាប់ប្រាប់ពុទ្ធបរិស័ទយើងមុនទេអរនមស្ការព្រះគុណងម្ចាស់ចរន្តពោយមសមាគមខ្មែរប្រទេសអូស្ត្រាលីតមាតាំងចិត្តមកស្ដាប់ឬថាព្រះអង្គម្ចាស់ទេសនាព្រោះថាពីថ្ងៃមុនឃើញនៅប្រទេសប្រាំងឃើញនៅវ៉ាទីកានឃើញនៅប្រាំងហើយមិនថាមកទេថ្ងៃនេះទឿនថ្មក៏ចង់មកស្ដាប់ព្រោះថាធ្លាប់
លើឈ្មោះព្រះអង្គម្ចាស់នៃយូយូហើយអាត្មាទៅទេខ្មែរជូបព្រះអង្គល្បីល្បីស៊ូពើស្តារខ្មែរអស់ហើយនៅអង្គនេះមួយដោយព្រះអង្គអាត្មាតាំងចិត្តមកស្ដាប់ថាឲ្យអាត្មាមកនិយាយអញ្ចឹងអើមិនជលមិនកជលដែរមិនដោយព្រះអង្គមានធារកាមិញថាប្រកែគឺពាក្យថាកម្ពុជាយើងនឹងទៅបដូរឈ្មោះដាក់មិនយើងក៏ខ្មែរតើមកមានកំណត់អស់តបាត់តើមកមានកំណត់មួយថាពាក្យតាខ្មែរមួយនេះថ្លៃណោណោដូចទីមិនពេញចិត្តឲ្យខ្នាញ់ໃຫយពាក្យថាខ្មែរមួយនេះថ្លៃណាយោតមាកំណើតថៃសញ្ជាតិថៃនៅខេត្តបុរីរំប្រទេសថៃខាងជើងប្រទេសមានជ័យព្រំដែនរៀបជាប់គ្នាតពីប្រទេសឆ្មាមកដល់អូកគីតែត្មាញ៉ៃខ្មែរទីហោដោយត្មាថាទៅទីខ្មែរមីនីខេឆាន់ថៃគេសួរថាទៅណាទៅខ្មែរទៅធួយទៅទីទីភាសាអុយភាសាខ្មែរមិនកញ្ញៃខ្មែរបានត្មាប្រាប់ថាត្មាអ្នកខ្មែរបច្ចុប្បន្នមិនក៏មានផាសពតថៃអោះសមាអ្នកថៃត្មាតូនណាត្មានិយាយខ្មែររហូតត្មាមិនសូវនិយាយថៃប្រាប់ទេព្រោះភាសាថៃនេះភាសានិយាយយាកត្មាអ្នកបុរីរំហើយប្រជាជនខ្មែរមិនថាទីខ្មែរកណាលខ្មែរក្រមកម្ពុជាក្រមយល់ច្រឡំយល់ច្រឡំដោយអ្នកថៃយល់ច្រឡំខ្មែរគេហៅតសូថាមកពីណាមកពីប្រទេសមានជ័យអូខ្មែរក្រមគេច្រឡំមកខ្មែរក្រមលោកតានិយាយខ្មែរខ្មែរស្រិនតើមកចង់សួរវិញតើស្រិននេះខ្មែរនៅត្រាខ្លះស្រិនមាន23ស្រុកនេះឲ្យយមលើកតមកមកស្រុកស្រុកណាខ្មែរតមករមឃើញមានតកួយមានតលាវខ្មែរនៅត្រេះ3ប្រទេសត្រោះ5ប្រទេសមកភូមិនេះមានប្រទេស70ຕ້ອງລຽວຕ້ອງກួយຕ້ອງຄ្មែປລະຄືນຸມນີ້ອານາຄ្មែນາຍ່າບຸລີລຳນີ້ຄ្មែທົມນະຍົມ 80-100% ນະແຕ່ອັດວິນາສກົນຕາຫາມືດຫມໍສະລັນປິດາມັ່ງປິມຕຶນບາກປະຕີຫຼໍປູທາປະສົງຄ្មែໂຕປິບັດຕມອງໂພທິສັດໂຕເຖີສັງຄຣີຍບັດນໍເຂດວິລຳຈຣນະຍົມរដូវកន្ធិនហែកន្ធិនចូលខ្មែរប្រដៅម៉េចគេមិនទាន់បានមើលផាសពតបកាប្រាក់ទៅខ្មែរដល់អាចារ្យគេស្រែកមកអនុមោទនីបងប្អូនខ្មែរសរិន
5ឆ្នាំ6ឆ្នាំរីរាមឈប់ទៅប្រៃគុណចាតិកាតតយងទៅបកាប្រាក់ទៅទេអើយអ្នកស្រីគេទៅទៅយើងមានអ្នកស្រីណាយើងអ្នករីរាមនេះយំយំគុំបលឿនយាយខ្មែរគុំច្រឡំថាអ្នកស្រីស៊ីសកេតក៏ខ្មែរស្រីក៏ខ្មែរបរិរាមក៏ខ្មែរសាក់កែវក៏ខ្មែរប្រាជីនក៏ខ្មែរចន្ទបុរីក៏ខ្មែរភិស្រុលោកក៏មានខ្មែរចាក់ជើងសៅក៏មានខ្មែរមកដល់តៃផាក់តៃជិតម៉ាឡេស៊ីក៏ខ្មែរគុំទស្សលតាស្រីនងអត់បាយស្លាប់សាតាស្រីដល់ចុះយើងមានពេញចិត្តយោគេហៅថាអាត្មាមិនមែនសញ្ជាតិខ្មែរកំណត់ខ្មែរតែអាត្មាញ៉ៃខ្មែរណាអាត្មាអស់មិនអស់អៀលេណាទេយោមិនអស់អៀលេណាទេអាត្មាញ៉ៃខ្មែររហូតមានតែអាត្មាថាផងផងគេទីហោថាអាត្មាថាខ្មែរយើងនេះមនុស្សភ្លេចខ្លួនធ្វើខ្លួនថោកខ្មែរនេះធ្វើខ្លួនថោកភ្លេចកំណត់ខ្លួនឯងសោះបើយកមិនជឿទៅប្រទេសថៃតើមកមានយកដល់ប្រទេសខ្មែរអូស្ត្រាលីណាតែគេមកមកទៀតតែគេមកតើមកមកទៀតតើមើលប្រទេសថៃហាងគុយទាវហាងបាយឆារេស្តូរ៉ង់អត់ដាក់ឈ្មោះខ្លួនឯងថាថៃទេអត់ដាក់តែខ្មែរទេសាច់តែកសែចិនទាំងអស់ដល់តដាក់ផ្លាកមក restaurant ចេនិតចេណយចេដាំចេខាវអញ្ញេចិនបានមួយម៉ាត់ជាពឹងណាបានមួយម៉ាត់ប្រជិនជាពឹងស៊ីបាយមួយម៉ាត់ជាពឹងដល់សួរអាសំនួនផ្សេងអត់យល់ផងចុះកសែចិនមកមិនដេញឃើញគេដាក់ជេជេងគីទៅនេះយើងត្បាតថាដូចត្មាលឺពីពីបែថ្ងៃណាបងចាចូលឆ្នាំថ្មីខ្មែរចិនបានលុយខ្មែរពួកខ្មែរផឹកខ្លាំងនោះត្រាក្លឹបស្ដាប់ដៃគុណអង្គម្ចាស់ទេសនាថាតោប្រទេសផ្សេងគេមានផ្លាកប្រាប់ផ្លូវទៅក្រុងនេះក្រុងនោះស៊ីទីនេះស្ទីកទូនោះអឺ United States អង្គម្ចាស់សតោប្រទេសខ្មែរឃើញតែផ្លាកបៀនិយាយតាមដៃគុណណាតែគេខនផ្លែនមកគ្នាចូលខ្មែរកម្មក្រាស់ប្រោះគេតែគុណថាតោមកតបុនណាផ្លោគ្រុផ្លោនេះអស់ទៀតហើយតោទៅណាឃើញតែផ្លាកបៀនពេញប្រទេសខ្មែរអានេះតែគុណថាណាណាញ៉ៃតាមគុំខុសដល់កណាគេថាដល់តាមមនុស្សចាស់ចកែមិនខំខំមនុស្សចាស់មុនទៅណាដល់ឆ្នាំថ្មីចិនចិនបានលួយខ្មែរទៀតពួកខ្មែរផឹករហូតផើអាមរិញថ្ងៃណាចូលឆ្នាំថៃក៏ផឹកចូលឆ្នាំខ្មែរក៏ផឹកឆ្នាំចិនក៏ផឹកផឹក24ម៉ោងខ្មែរនេះសែថៃ3ថ្ងៃយ៉ាងអូស្ត្រាលីគេសែថៃគេយ៉ាងតិចកន្លះខែគេមានលួយតែខ្មែរសែថៃ3ថ្ងៃលួយចេញឯនេះយប់នេះផឹកស្អែកផឹកខានស្អែកផឹកព្រះថ្ងៃទី4ញ៉ៃកគេដាំសិនទីតោះផើអស់ហើយនោះនេះមិនត្មាថាខ្មែរយើងមិនអោយតម្លៃខ្លួនយើង
ចេះតែដាក់មុខប្រទេសទៅចេះនេះចេះនោះដាក់ផ្លាកចិនអាពេញប្រទេសពេញទ្វារអានមិនចេញផងតែឈ្មោះឯងសរសេរមិនត្រូវបាក់បណ្ឌិតតមីដៃរហូតមួយធ្វើឯងនិយាយឯងនិយាយប៉ាប៉ាខ្មោចពីដើមមិញហៅព្រោះម្នាយឪពុកម៉ែអ៊ូបងអូនស្រុកណាជេប៉ាម៉ាជីអុយភ្លេចខាងម្លេះដូចយើងចុះគេថាមនុស្សនេះមិនអោយតម្លៃខ្លួនឯងទី1ភ្លេចកំណើតសញ្ជាតិខ្លួនឯងភ្លេចកំណើតសញ្ជាតិខ្លួនឯងយោមនុស្សអូស្ត្រាលីបានសញ្ជាតិមក40ឆ្នាំក៏មិនមានអូស្ត្រាលីគឺខ្មែរកុំភ្លេចទី2កុំភ្លេចភាសាញ៉ៃខ្លួនឯងខ្មែរគឺខ្មែរជួបខ្មែរញ៉ៃខ្មែរជួបប្រាំងញ៉ៃប្រាំងដោយសុខថៃក្មេងសុខថៃសម័យវានោះមិនញ៉ៃថៃទេយោខ្មែរញ៉ៃខ្មែរមួយម៉ាត់ថៃមួយម៉ាត់ប្រាំងមួយម៉ាត់ទៅណាអូខេអូខេអឺបានតែប៉ុណ្ណោះបើអេទៅញ៉ៃលឺពីនោះតិចវាដល់ចែងវាមិនដឹងរឿងយ៉ាងត្មាមិនចេះអង្រេងទេយោញ៉ៃបានមួយម៉ាត់ពីរម៉ាត់ញ៉ៃបានច្រើនយ៉ាងព្រះអង្គទេត្មាញ៉ៃបានតែងតែងមួយ I want you បាទពី I met you បី I love you ជាច្បាស់3ម៉ាត់ប្រលើពីនោះមិនបានទេយោតែគេសួរមកស្មាដល់ចាញ់ហើយកុំភ្លេចភាសាខ្លួនឯងអឺពី4ពីមុនណែโควิดតមកទៅសាន់ហ្វ្រាន់ស៊ីស្កូសាន់ហ្វ្រាន់ស៊ីស្កូនោះវាមានមកកម្លែងមួយកម្លែងអ្នកប្រាជ្ញហើយគេយកអក្សរមកលោកនេះណាដៃគុណគេយកទៅបើថៃហៅថាភិសូតភិសោះមើភិសោះមើថាភាសាណាចាស់ជាងគេបងអស់បើតាមកំណត់ដោយតាមរៀនចេះថាភាសាបាលីសំស្ក្រឹតនេះចាស់ភាសាបាលីសំស្ក្រឹតនេះចាស់ព្រោះមកលោកនេះគេប្រើភាសាមិនច្រើនទេយមបាលីសំស្ក្រឹតរ៉ូម៉ាន់ព្រាហ្មណីឃុបឃុត្តតែមានភាសាមួយដែលគេទៅពិសូវិទ្យាសាស្ត្រហើយចាស់ជាងគេបង្អស់គឺភាសាខមភាសាខមឬភាសាខ្មែរចាស់ជាងគេណាយមដោយយើងចុះនេះភាសាយើងចាស់ជាងគេយើងត្រូវគួរជារក្សាត្រូវជារក្សាទុកឲ្យល្អតមកទីគុំភ្លេចសាសនាខ្លួនឯងសំនួនខ្មែរមួយមនុស្សចាស់ធ្លាប់និយាយថាខ្លួនស្លាប់អត់សាសនានោះដល់តមកមកបរទេសតមកមកឃើញទៅពីខ្មែរនិយាយថាខ្លួនស្លាប់អត់សាសនានោះតមកឃើញនេះជាប្រកបជាប្រកបមិនអ្នកខ្មែរដែលប្រោមានខមានអាវ
មានរូបភាពម្នាយឪពុកតាយាយដែលស្លាប់មានរូបព្រះមហាក្សត្រឆ្អឹងម៉ែឆ្អឹងអ៊ូអូពេញវលីទទុកលើក្បាលដេកមានប្រទៀងមានបន្ទប់អាសនៈទុកក្រាបថ្វាយបង្គំថ្ងៃសិលទីហោថាយាយតាចាស់កតោវត្តមិនបានទេបានយាយតាចាស់ថ្វាយបង្គំបន្ទប់អាសនៈក្នុងផ្ទះមានអត់យកមានមានព្រះព្រះមហាមានរូបភាពព្រះមហាក្សត្ររូបភាពម្នាយឪពុកទុកក្រាបសំភារនេះទៀតហើយនេះដូចជាខ្មោចមិនជួយហ្នឹងណាអូវលីមកឡើងក្បាលហោះបើតើមើលមនុស្សថៃយំមនុស្សថៃអូវលីនោះមានអុយច្រើនទេទីមួយស្បែកជើងមកវលីហើយស្បែកជើងខោអាវហើយរបស់ហូបខ្លាចតអត់បាយមនុស្សថៃដោយព្រះសង្ឃថាលោកតាតោក្មេងឯណាប្រាប់កណាផងណាចង់តោអូខេដល់តែទៅប្រាប់ថាដៃគុណថ្ងៃទី1ខែខែ2ណាកណាតោក្មេងជួបព្រះអូស្មាច់មុំ7ព្រឹកពាកមុនទៅសូតមាឆាន់បាយត្រាខ្លាចអត់បាយចុះតោក្មេងឆាន់បាយត្រាមហោគីស្អាតអត់តមាថាបើដៃគុណខ្លាចអត់បាយមកទៅទៅនៅវត្តមកហើយមុខដើរផ្លូវហើយមកស្ដាយអុយបាយប៉ុណោះមហោគីស្អាតអស់បើវាមិនស្អាតខ្មែងឹបអត់មកផ្ទះហើយតែទៅកង្វល់វិញអារឿងចង់នេះនេះតមាអ្នកណាដល់ជុំតមាយាពុទ្ធតមាមិនដេញនៅចាំអ្នកណាដល់មុំចេញណាវភឺណាវគោមានណាវឈប់ភ្លេចអានេះភ្លេចអនុតមាមិនចេះទៅផងកុំភ្លេចសាសនាខ្លួនយើងមើលខ្មែរមកនេះមកក្រុងមេប៊ននេះមានវត្តច្រើនម្ល៉េះយកមានប្រមាណវត្តមកក្រុងមេប៊នអូស្ត្រាលីនេះ6 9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 
្មាមិនយល់ថាវត្តថៃមានប្រមាណគេសួរថាលោកតាទៅអូស្ត្រាលីមនុស្សថៃច្រើនមិនដឹងទេអាត្មាមិនទៅវត្តថៃមិនស្គាល់មនុស្សថៃស្គាល់តែមនុស្សខ្មែរតែមិនដឹងថាមានវត្តប្រមាណសាសនានេះឯងធ្វើឲ្យយើងពន្រោមបញ្ជុំគ្នាបាទបើយើងមិនមានសាសនាព្រះពុទ្ធបានមកជួបគ្នាទេថ្ងៃនេះយើងក៏ខំរួស៊ីតុថ្ងៃណា free day កណុកផ្ទះមើលធីវីតុសម័យសងថ្ងៃមកមើលធីវីផងមើលតែ Facebook មកចប់នេះផងយាយយាយសងថ្ងៃខ្លាំងនេះខ្លាំងណាស់ផងយាយអាយុ70 retire ហើយលេង Facebook អស់ហួសរងាចលេងលើភ្នែកក្រហមភ្លេចដាំបាយចាំកូននេះផងយាយយាយខ្លាំងណាស់សងថ្ងៃហើយមានមុខមកសំដីទីថាវាសងសពថ្ងៃមិនដូចពីដើមចេះនិយាយណាមិនចង់ទៅវត្តទេព្រះអង្គព្រះសងសពថ្ងៃមិនដូចពីដើមទេចុយយាយណាដូចពីដើមអត់យាយណាដូចពីដើមខ្លាំងប្រកែជាងពីដើមទៀតខ្លាំងប្រកែជាងលោកសងទៀតរួចទៅសំដីឲ្យតែលោកសងមិនដូចពីដើមមានប្រមាណមួយលោកមានទូរស័ព្ទទី2ឡាន
ទី3មនុស្សអូស្ត្រាលីបើកឡានខ្លួនឯងបើជួលគេថ្លៃ10000ប្រមាណដុល្លារតែប៉ុណ្ណេះឯងចុះបើមានទូរស័ព្ទមិនបានឃើញគ្នាគេនេះមិនបានជួបព្រះអង្គបើមុនទៅព្រះអង្គវិញទៀតបើទៅឲ្យមិនឃើញទៀតនោះទៅហោះព្រះអង្គទៅណាមិនយល់ផងខឹងនឹងលោកទៀតស្លាប់ទៅណាលោកមកឲ្យមិនឃើញទៀតដល់ទូរស័ព្ទវិញអាឡូគណីអត់មកមួយមកទេសនាអូខេចប់ងាយជាងពីដើមតែប៉ុណ្ណេះវាមិនខូចបណ្ណាទេទី2មានឡានស្រោយើងជិះម៉ូតូបានម៉ូតូមកយកតបនស្រុបហើយចុះឯនេះទៅជិះម៉ូតូត្រាបើបានពាកមុខ plis ចាប់ទេគេមិនសកលថាលោកសងគេដេញថាលោកតងតងព្រមនោះទៅបាល់តងព្រមឯងបើពាកមុខបាត់បាត់ថាទៅប្រមាណ100ដុល្លារសូត្របនស្រុបម្ដង50ដុល្លារ plis ផាកម្ដង300កម្មក្រៅបើលើពីនោះបន្តិចគឺចេះបើកឡានខ្លួនឯងអ្នកនងបើកឡានអូស្ត្រាលីបានមិនងាយណាយោដោយប្រទេសថៃប្រទេសខ្មែរដាក់ឈ្មោះទូស្អីទៅបើកថយនេះថយនោះទូបានដាក់ទៅស្រោមសមុទ្រទូដាក់ឈ្មោះទុំទៅបានបញ្ចូលភ្លើងផងបាន license តើមកនិយាយស្រុកតើមកណាមកនិយាយដល់ខ្មែរវិញដាក់ឈ្មោះដាក់ស្រោមសមុទ្រទូប៉ាប់ដាក់រូបភាពគេមើលប៉ាប់អូខេរួចច្បាប់ទៅបានបើកឡានតៃផងស្រុកតើមកឯនេះក៏មានឯកសារបញ្ជូនទៅមែនណាបញ្ជូនទៅ7ថ្ងៃបានអា7ថ្ងៃនោះបានអែលនិយាយព្រោះតែនិយាយភាសាអង្គអែលតើបានអាអែលមកសម្បើមទេណាបានអែលហើយបានទៅបំរៀនបើកឡានប្រមាណម៉ោងបានក្អួយឡើងប្រឡងអ្នកណាខ្លះគេប្រឡង5ដងហើយមិនទាន់បានអា license នោះមួយទេបើយ៉ាងចុះព្រះសង្ឃអង្គណាបានឡាយសិនបើកឡានអូស្ត្រាលីណាមេដាយសំគាល់ប្រសើរលោកតោព្រះអង្គចេះបើកឡានហើយហ៎ចេះហើយបានអែលហើយបានក្អែលហើយមុននឹងបានអែលក៏ដោះក្អែលខ្លួនឯងហើយសិននេះមិនបានឡាយសិនថាឡាយសិនបើកឡានអូស្ត្រាលីវាប្រើបនមុតមកពិភពទៅអាមេរិកក៏បើកឡានបានឡានអាមេរិកទៅប្រទេសថៃក៏បើកបានមកលោកនេះបើកបានទាំងអស់ហើយ license បើកឡានអូស្ត្រាលីនេះអានេះគេញ៉ៃមកដូចមែនតាប្រើ train passport បានទៀតយល់ប្រើ train passport បានទៀតនេះមិនមែនធម្មតាណានេះតាមທາງទៅដាក់អង្គទីនេះ L ដល់បាន L មកស្អីតាមបដូរឈ្មោះសម័យហើយ L ស៊ុយបំដាក់អែលសុយក៏សុយអែលហើយវាងាយស្រួលស្ដាប់តែយើងមានសាសនាមានសាសនាហើយមេអូស្លាប់នងយកទៅដុតទៅកប់ដោយសាសនានេះផ្សេងมันសบายចិត្តយ៉ាងតិចឲ្យបានលោកសង់បានសូត្របើនិយាយមែនទែនទៅមកសំគូរងឹបនៅប្រទេសគីទេយោមមួយអាកលែងដាក់សົບក៏ថ្លៃទី2ដុតក៏ថ្លៃ3អាកលែងដាក់ឆ្អឹងមកប្រអប់ប៉ុណ្ណេះក៏ថ្លៃទៀតស្រោយើងមកតមោកបាន50ខ្មោចកប់ទៅដល់យើងចោះបរិណាដេញខ្លួនថានឹងងឹបនឹងស្លាប់ពេញជើញទៅខ្មែរវិញទៅស្លាប់វិញនោះវាងាយលោកសោតក៏ងាយលោកទេក៏ងាយ
ណែយើងនៅប្រទេសអូស្ត្រាលី Civilization ប្រទេសគេ Civilization ចុះចិត្តយើងនៅ Civilization ដោយអូស្ត្រាលីគេអត់អ្នកណាខ្លះនៅអូស្ត្រាលីធ្វើបុណ្យក្នុងវត្តអូស្ត្រាលី10ដុល្លារដល់តូវខ្មែរប្រគៀនមួយអង្គ20ដុល្លារដល់តូវអ៊ីនឌា10000ដុល្លារបងមិនណៃអាពុកស្លាប់ទៅមុនលោកឥណ្ឌាហ្នឹងមកសូតក៏មុនលោកស្រុកយើងព្រោះលោកស្រុកយើងមានមិនតម្លៃវា10ដុល្លារຕ້ອງទ្រោះអា10000មកសូតនោះបនធំមែនអត់ស្ងាត់ឈឹងដល់រឿងឥណ្ឌាណែស្ងាត់ឈឹងអេផងໃຫຍ່ៗនេះប៉ាកែប៉ាកែទៅឥណ្ឌាប៉ាកែទៅមើលអាចមនុស្សឥណ្ឌាមែនណាដើរ2គីឡូ3គីឡូសូតមុនផងស្អុយផងចិត្តតើសូត្រកាយវន្តនីបាត់តែចមោះនោះអាចឥណ្ឌាអូបនធំណាស់យកមកដកប្រើចូលជោគជ្រៅនោះបានក្លិនអាចនោមឥណ្ឌាតូចច្រើនណាស់បនធំណាស់មហាបរមីក៏ឡើងទៅមកនេះបន្តាសាសនាយើងគឺសាសនាព្រះពុទ្ធសាសនាព្រះពុទ្ធសនឲ្យយើងជឿរឿងបាបរឿងបនរឿងកម្មសាសនាព្រាហ្មណ៍សនរឿជើព្រំលិខិតបានប្រុសស្រីមកគូស្នែងគ្នាព្រំលិខិតបើព្រះពុទ្ធពុភភេកតពុញ្ញតាគឺធ្វើបន់រួមគ្នាជាតិពីដើមបានមកឃើញគ្នាទៀតទីហោដោយទាយាទយមក្នុងត្មាព្រះអង្គម្ចាស់ដែលបានមកជួបគ្នាគ្នាមានព្រំលិខិតឬទេសាតែយើងធ្វើបន់រួមគ្នាជាតិពីដើមបានមកឃើញនេះទៀតម្ដងជាតិពីដើមយើងអាចជីកើតបងកើតប្អូនគ្នាកើតម៉ែកើតឪកើតយាយកើតតាអស់ទៀតហើយនេះបើស្រកត្មាគេឲ្យស្រួយខ្មោចហើយចឹងបើស្រកត្មាគេឲ្យស្រួយខ្មោចមៃក្រូអញ្ចឹងស្រួយខ្មោចហើយនោះឯងឡំយាយដាក់អាឋានម៉ូដែលផងយាយធ្វើបន់ជាតិពីដើមបានមកជួបគ្នាជាតិនេះធ្វើបាបបានបាបធ្វើបន់បានបន់ធ្វើកម្មបានកម្មកម្មនេះណាកម្មយ៉ាងចោះមកយកកម្មច្រើនទេតមកលើកមកមកបន្ទប់នេះនេះកម្មជាកម្មល្អមើលមិនយ៉ាទេយងនេះធ្វើកម្មជាកម្មល្អមកជាតិពីដើមមើលដូចយាយយាយចតាចៃមុខសសុគុមុខសថ្លាដោយប្រជញ្ញពេញវងនេះនេះធ្វើកម្មអាក្រក់កម្មប្រោមកជាតិប្រដំទ្របជាតិមកកបុកអាប់ដោយសុចអែលគេប្រោជាងគេមើលព្រះអង្គសសម្បើមហែនសាំហែនសាំធ្វើកម្មមកពីដើមល្អជាតិមកនេះក៏ល្អសល្អជ្រះមើលប្រភាកដោយប្រចណ្ឌពេញវងមើលទៅថ្មិញក៏មានតែឆ្អឹងមើលទៅចមោះព្រះអង្គដូចធាងដងប្រកាប់មើលទៅត្របភ្នែកដូចដងធ្នូសម្បើមមើលមកអង្គកណាល handsome បែមកស្ដាំអាប់អូយអាប់ជាងគេអញ្ចឹងមែនអត់យំមើលមកទៀតហើយអាយុតាប៉ុណ្ណេះទៅចោះមើលថាមកស្ដាប់អុយញ៉ៃច្រើនជាងគេទៀតយាយច្រើនជាងគេទៅគេថាអបសាយអបសាយមកល្អក៏សុំរិទ្ធិនិមន្តផងវិញទៅកណាលប់វត្តវិញដល់ម៉ោងកណាសឹងហើយនេះ
មនុស្សអូសាលីមួយឃ្លានបាយវរងាចដោយចាក់អវសាំងកូវីដគ្រប់3អញ្ជូលឃ្លានបាយវរងាចផលបាត់ពីអវសាំង3អញ្ជូលដល់អូសាលីឃ្លានបាយវរងាចឆានហើយមួយដេកវរងាចទៀតតែបើលុយប្របានវរងាចល្អដែរអះចាំមិនមើលទេថាឮបាត់ឮបាត់ក៏អរគុណប្រទៀនស្វាគមន៍ខ្មែរមែនណាមកហៅត្រូវអត់យកប្រធានសមាគមខ្មែរគណៈកម្មការសមាគមខ្មែរដែលបានជួយអ្នកខ្មែរយើងបានមកនៅអូស្ត្រាលីបានជួយប្រអងដែលលោកជួតនយោបាយបន្តិចៗក៏បានជួយលោកមកបានថាអ្នកណាហើយក៏បានជួយដោយប្រអងយុណូអូស្ត្រាលីចឹងក៏ជួយគ្នារក្សាទុកឲ្យល្អប្រសាឲ្យព្រះអង្គមានប្រជញ្ញនៅក្នុងឧត្តមភេទនោមស្បងចំពោះយូយូគុំឲ្យមួយម៉ែណាអូសទៅផុតទៅបាត់ឲ្យនៅបានយូយូក៏សូមអនុមោទនាអេមិនចាំជឿមិនចាំទេមានទីមានជួយកាយអឺចង់មុនបន្តិចទៀតជាធម្មតាប្រស័យតកតងគ្នានៅបូរីរមនឹងប្រជាជនដែលនិយាយគ្នាភាគច្រើនជាភាសាអីជាប្រចាំថ្ងៃទៅអឺចង់ឆ្លើយប្រដេកគុណអង្គចេះប្រទេសថៃវាមាន4ភាគកាត់តភាគកลางภาคเหนือภาคใต้ภาคตะวันออกภาคอีสานภาคอีสานนี่คือภาคธมอย่างที่17เขต17เขตนี่มีเลียวในครบเขตเลียวมาเลียวนี่ใหญ่มันโดยគ្នាมาเขตมาเขตมี2เบเลียวที่ฮอดท่ากุยประเทศขมแกุยเจริญอย่างที่เขตกำปงธมเผ่าโตปราสาทปรีกุกประเทศไทยสรินមាន3-4ស្រុកមានគួយហើយស៊ីសកេតមាន3-4ស្រុកគួយនេះលើគួយសិនណាគួយមាននៅ2ភាសាអឺទីហោថាខ្មែរយើងហៅថាទឹកទឹក water ទឹកខ្មែរហៅថាទឹកដូចគ្នាទាំងអស់តែគួយហៅ2អឺគួយស្រិនហៅថាដៀកនេះទឹកណាដល់ស៊ីសកេតដាកចាដៀកចាដាកផឹកទឹកដូចគ្នាមាននៅ2ស្នេមកដល់ខ្មែរខ្មែរបុរីរមនេះមាននៅ3មានខ្មែរលហានសាយនេះញ៉ៃហាំដោយប្រទេសខ្មែរដូចបើថៃគេរឹបលុយចេះមកដុំ2ដុំ5ដុំ6ដុំ9ដុំ10បាត20បាត30លហានសាយនេះរឹបមករៀល2រៀល3រៀល4រៀលដល់ទៅពាកញ៉ៃទៀតខ្មែរញ៉ៃមួយទៀតខ្មែរដែលញ៉ៃមិនត្រូវនឹងគេគឺខ្មែរស្រុកកណាស្រុកប្រខុនឆៃភ្នំរុងអាត្មាកំណត់នៅភ្នំរុងខ្មែរស្រិនបុរីរមជាមួយគ្នាគឺចូលនេះតោណាតោណានៅអ៊ីណាបើខ្មែរស្រុកកណាតោណាតោណានៅអ៊ីណាខកគេទេតូវឯណាតូណា
នយណាណុយណាខនេត្រេអឺខ្មែរហៅតាកម៉ាខ្មែរថៃនោះគេហៅថាស្បៃស្បៃស្រីដល់ខ្មែរប្រគុនឆៃសោកណាហៅសំពួតពោដល់អាសំពួតស្រីហៅស៊ីននេះខុសគ្នាយ៉ាងណាណែដល់ខ្មែរស្រិនមានខ្មែរស្រិនហើយមានខ្មែរមកមកស្រុកដែលញ៉ៃមិនដូចគេគឺខ្មែរបួឆេតបួឆេតជិតព្រំដែនលួងវែងតែលួងវែងនៅខាងអឺខេស៊ីសកេតតែបួឆេតនេះញ៉ៃដូចខ្មែរដល់ខ្មែរស៊ីសកេតញ៉ៃដូចកម្ពុជាក្រមទីហោថាយមកម្ពុជាក្រមស៊ីសកេតថាទៅទិញអេរីវ៉ាន់ដល់ខ្មែរស្រីមួយដាំទៅទិញរបស់តែខកគ្នាប្រេះទៅទិញរបស់នេះបានខកនេះសំណួរតែងតែកណាកណាអអអពគុណច្រើនដែរបានដឹងខ្លះខ្លះអឺតាមពិតថ្មអីក៏ច្រឡំដែរឲ្យតែនិយាយខាងហ្នឹងគឺខ្មែរសរិនខ្មែរសរិនអញ្ចឹងណាឥឡូវបានលោកគុណបកស្រាយមកយើងដឹងខ្ញុំណែច្រឡំដែរនោះណាឥឡូវឡើងច្រឡំមក